កាយវិការរស់រវើកក្នុងចិត្តមុននេះរំភើបចង់លើកដាច់ Gainsbourg ឲ្យតែអូននៅស្វី អីយ៉ាដាក់ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងបានរកឃើញបេក្ខជនម្នាក់ទៀតហើយមកពីខាងខូចវិធាចង់ដឹងថាគាត់ជាពីណាគេហើយគាត់មានរសជាតិបែបណាដែលធ្វើឲ្យខូចវិធាទទួលយកគាត់ជម្រាបសួរបាទជម្រាបសួរជួយណែនាំឈ្មោះតិចមើល ខ្ញុំមកឈ្មោះកែវរសា AKA រសាខ្ញុំមកភ្នំពេញ មកខាងភ្នំពេញហើយមុនហ្នឹងឡើងប្រឡងមានភ័យអត់ ហើយបង ភ័យ តែ បុកពោះហ៎ បាទបង ហើយឥឡូវធូរនៅ ធូរហើយបង បានជាប់ចឹងសប្បាយចិត្តអត់ សប្បាយចិត្តបង ហើយឥឡូវនេះសុំអាប៉ារ៉ូបន្តិចអាកន្លែងហែបមិញណាឃើញមុនហ្នឹងហែបណា បាទបង ហែបហ៎ កាយវិការរស់រវើកក្នុងចិត្តមុននេះរំភើបចង់លើកដាច់ Gainsbourg ឲ្យតែអូននៅស្វី អីនិយាយទៅឲ្យតែសវិសយ៉ងអស់ បាទ អូខេលើកដាច់មកអត់តកកទៀត បាទ ឥឡូវមានពាក្យពេចន៍អីផ្ដែផ្ដាំទៅកាន់ fan ក៏ដូចជាអ្នកគាំទ្រហើយនិងអ្នក support យើង ខ្ញុំពិតជាអរគុណដល់អ្នកគាំទ្រទាំងអស់គ្នាដែលគាំទ្រខ្ញុំបានរក្សាតាំងពីវគ្គ Start Fight រហូតមកដល់វគ្គ Fighter Spirit នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបន្តគាំទ្រខ្ញុំបាទបន្តទៅមុខទៀតខ្ញុំនឹងមានរសជាតិចម្រៀងប្លែកៗជូនអ្នកទាំងអស់គ្នាហើយនៅសមត្ថភាពរបស់ខ្ញុំ I'm going to kill the stage.